ិទ្ធោអើយព្រះសង្ឃសៅលីងសង្ហាធ្លាប់មកសម្ដែងក្បាច់គុណនៅកម្ពុជាថ្ងៃមុនពេលនេះបាត់បង់ជីវិតទៅហើយដោយសារតែនៅថ្ងៃទី9ខែសីហាឆ្នាំ2024នេះសារព័ត៌មានជាចៅនៅប្រទេសចិនបានដឹងថាព្រះសង្ឃសៅលីងដែលល្បីឈ្មោះថាយ៉ាន់ហេងដែលមានឈ្មោះពិតឈីហ្វិននឹងត្រូវបានគេស្គាល់ថាជាព្រះសង្ឃដ៏សង្ហានោះបានស្លាប់បាត់បង់ជីវិតទៅហើយក្នុងវ័យ21ឆ្នាំដោយសារតែគ្រោះថ្នាក់ចរាចរណ៍តាមព័ត៌មានឲ្យដឹងថាហេតុការណ៍ខាងលើនេះបានកើតឡើងលើផ្លូវឈិងចាំង Expressway នៅទីក្រុងឈិងចាំងដោយយ៉ាន់ហេងបានកំពុងធ្វើដំណើរតាមរថយន្តសាធារណៈមួយគ្រឿងតែក្នុងនោះមានតែលោកយ៉ាន់ហេងនិងតៃកុងម្នាក់ទៀតតែប៉ុណ្ណោះក្នុងរថយន្តរបស់យ៉ាន់ហេងក៏បានចូលទៅបុកពីពីក្រោយរថយន្តដឹកទំនិញធុនធំមួយគ្រឿងមួយទំហឹងបណ្ដាលឲ្យតៃកុងឡានស្លាប់ភ្លាមៗចំណែកឯយ៉ាន់ហេងត្រូវបានគ្រូពេទ្យជួយសង្គ្រោះជីវិតតែមិនបានសម្រេចឡើយយ៉ាងណាមិញនៅពេលនេះសាកសពរបស់យ៉ាន់ហេងកំពុងត្រូវបានត្រួតពិនិត្យនិងត្រៀមបញ្ជូនទៅស្រុកកំណើតវិញផងដែរដែលឡែកមហាជនជាច្រើនបានចូលរួមសម្ដែងការសោកស្ដាយយ៉ាងខ្លាំងសម្រាប់ការបាត់បង់យ៉ាន់ហេងដែលមានឈ្មោះពិតឈីហ្វិនព្រោះលោកជាធនធានរបស់វត្តសៅលីងដ៏ល្អមួយរូបដែលគួរឲ្យគោរពគួរដឹងផងដែរថាព្រះសង្ឃនាមយ៉ាន់ហេងដែលមានឈ្មោះពិតឈីហ្វិនអង្គនេះធ្លាប់បាននិមន្តមកប្រាសាទអង្គរវត្តក្នុងប្រទេសកម្ពុជាដើម្បីចូលរួមក្នុងសកម្មភាពក្បាច់គុណសៅលីងគ្នានឹងក្បាច់គុណល្បុក្កតោខ្មែរក្នុងខែមេសាឆ្នាំ2024កន្លងទៅនេះបាទប្រិមត្តនេះគឺតកទើងនឹងដំណឹងបរណភាពព្រះសង្ឃសៅលីងមួយអង្គឈ្មោះយ៉ាន់ហេងតែមានរូបសម្រស់បាទស្រស់សង្ហាណាហើយព្រះអង្គក៏ធ្លាប់និមន្តមកប្រទេសកម្ពុជាថតនៅប្រាសាទអង្គរវត្តបាទជួយផ្សព្វផ្សាយផងដែរហើយស្លាប់នោះដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងបានថាគ្រោះថ្នាក់មើលមិនឃើញអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ